ជឿជាក់ទៅថាការអនុវត្តការងារក្រោមការដឹកនាំរបស់ខ្ញុំខ្ញុំនឹងប្រកាសថាមន្ត្រីទាំងអស់គឺអនុវត្តការងារមានប្រតិភពសក្តិយុទ្ធសាស្ត្រតាមទៅហើយមានវិជាជីវៈច្បាស់លាស់គឺខ្ញុំនឹងឈរពីក្រោយការពារមិនឲ្យមានការដកមន្ត្រីណាដែលអនុវត្តការងារបានត្រឹមត្រូវទេអញ្ចឹងខ្ញុំបានចេញសារហ្នឹងក៏ទៅជូនដំណឹងទៅដល់មន្ត្រីទាំងអស់ដែរថាឲ្យតែគាត់បំពេញការងារតាមវិជាជីវៈច្បាស់លាស់របស់គាត់ណាចង់ដកចង់ដាក់អាចមិនឆ្លងវិធានការបានទេអញ្ចឹងគឺត្រូវតែមានចំណឿចិត្តក្នុងការធ្វើការឲ្យបានច្បាស់លាស់ចា៎អើបងសូមអធិស្ឋានបងខ្ញុំសូមសំណួរក្រៅពីបាល់បន្តិចដោយសារតែប្រហែលថ្ងៃនេះបងបានដឹងហើយថាមានរឿងរ៉ាវកើតឡើងតាក់ទងជាមួយនឹងការប្រកាសថាមានដកគណៈវិនិច្ឆ័យនៅស្ថានីយ៍ទូរទស្សន៍បាយ័នណាតាក់ទងនឹងរឿងនេះតើយ៉ាងម៉េចដែរបងខ្ញុំគិតថានេះគឺជារឿងអាចារ្យមរាមទេពាក្យអាចារ្យមរាមដោយសារខ្ញុំបានខុសនៅក្នុងភ័យរបស់ខ្ញុំដែរគឺក្នុងនាមខ្ញុំជាវិធានសាព័ន្ធខ្ញុំអាចបានដឹងរឿងហ្នឹងឯងខ្ញុំក៏ឆ្ងល់ដែរវាមានការដកដាក់ណាមួយដែលមិនឆ្លងកាត់វិធានសាព័ន្ធពេលរាល់ចំណាប់តាំងមន្ត្រីតាមខាងនេះគឺត្រូវតែសញ្ញាខ្ញុំតែសញ្ញាគាត់អញ្ចឹងបើខ្ញុំបានសញ្ញាផងតើមានការដកអបណាអញ្ចឹងណាអញ្ចឹងប្រហែលជាមានការយល់ច្រឡំឬក៏មានពាក្យចាមរាមអីថាដកចង់ដកណាម្នាក់បន្តែជឿជាក់ទៅថាការអនុវត្តការងារក្រោមការដឹកនាំរបស់ខ្ញុំខ្ញុំនឹងប្រកាសថាមន្ត្រីទាំងអស់គឺអនុវត្តការងារមានប្រតិភពសក្តិយុទ្ធសាស្ត្រតាមទៅហើយមានវិជាជីវៈច្បាស់លាស់គឺខ្ញុំនឹងឈរពីក្រោយការពារមិនឲ្យមានការដកមន្ត្រីណាដែលអនុវត្តការងារបានត្រឹមត្រូវទេអញ្ចឹងខ្ញុំបានចេញសារហ្នឹងក៏ទៅជូនដំណឹងទៅដល់មន្ត្រីទាំងអស់ដែរថាឲ្យតែគាត់បំពេញការងារតាមវិជាជីវៈច្បាស់លាស់របស់គាត់ណាចង់ដកចង់ដាក់អត់អាចមិនឆ្លងវិធានការបានដែរអញ្ចឹងគឺត្រូវតែមានចំណឿចិត្តក្នុងការធ្វើការឲ្យបានច្បាស់លាស់ចា៎ឈ្នះគឺឈ្នះចាញ់គឺចាញ់ហើយដែលជាគោលការណ៍របស់យើងគឺអត់មានការកាច់ប្រជាបដោយទេគឺដាក់ហាមដាច់ខាតឲ្យតែអនុវត្តគោលការណ៍នេះបានត្រឹមត្រូវច្បាស់លាស់គឺខ្ញុំការពារមន្ត្រីយើងគ្រប់គ្នាចាបងចាចុះសម្រាប់សារដែលបងនិយាយថាបើសិនជាមានការមិនប្រក្រតីណាមួយអាចតាក់ទងមកបងហ្នឹងតាមរយៈតាម Facebook ផ្លូវការហ្នឹងឬក៏អាចតំណែងតំណងតាមណាផ្សេងទៀតដើម្បីផ្ដល់ជាអាចគ្រប់វិធីមក Facebook ផ្លូវការឬក៏ដាក់ពាក្យបណ្ដឹងស្អីក៏ដោយព្រោះអីក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំខ្ញុំតើតាមានគេឲ្យតំណែងដែរខ្ញុំមិនអាចគ្រប់គ្រងអស់ទេមន្ត្រីយើងរាប់រយនាក់ថ្ងៃមួយសប្តាហ៍10ជាង15 16កម្មវិធីអញ្ចឹងខ្ញុំក៏មិនអាចទៅគ្រប់កម្មវិធីដែរហើយយើងក៏មិនអាចដឹងថាកម្មវិធីណាមន្ត្រីយើងអនុវត្តការងាររបៀបម៉េចដែរអញ្ចឹងលុះត្រាតែមានអ្នកឲ្យតំណែងចា៎យើងរងថ្ងៃក៏មានរបាយការណ៍ដែរពេលខ្លះរបាយការណ៍ក៏វាមិនគ្រប់ជ្រុងជ្រោយដែរអញ្ចឹងខ្ញុំស្វាគមន៍រាល់ព័ត៌មានបើមានការគៀបសង្កត់បពុទ្ធនិយមឬក៏មានករណីពុករលួយស្អីស្អីដែលយើងគ្រប់គ្រងអស់យើងគ្រប់គ្រងបានទីនោះយើងដោះស្រាយយើងនឹងទៅសិក្សាតាមដានករណីហ្នឹងហើយស្វែងរកឫសគល់នៃបញ្ហាហ្នឹងបើសិនជាមានមែនយើងនឹងអនុវត្តបំជាបងចាបងក្រៅពីមន្ត្រីតើអ្នកគ្រប់គ្រងអាចរាយការណ៍ទៅបងបានទេនៅក្នុងករណីដែលគាត់មកឋានគ្រប់មកឋានឲ្យតើថាមានផុសតាងមានរកឃើញស្វែងរកឃើញពីបំផុសក្តីណាមួយដែលបង្កឡើងដោយមន្ត្រីយើងដោយកីឡាកររបស់យើងនិយាយទៅឲ្យតពាក់ព័ន្ធជាមួយសហព័ន្ធយើងខ្ញុំស្វាគមន៍នឹងទទួលបាទចាចាអញ្ចឹងបច្ចាក់មកវិញគឺអត់មានការដកមន្ត្រីទេអត់មានឆ្លងកាត់លិខិតដែលបងសញ្ញាគឺអត់មានដកមន្ត្រីណាមួយទេដល់បច្ចុប្បន្ននេះអត់ទាន់មានទេព្រោះយើងខ្ញុំអត់បានសញ្ញាក្នុងការដកណាមួយទេបាទដូចជំនាញអញ្ចឹងថាអ្នកសារព័ត៌មានឬក៏ admin គាត់មានសិទ្ធិក្នុងការនិយាយព័ត៌មានព្រោះគាត់ក៏មិនបាននិយាយថាច្បាស់ការដែរគាត់ថាឮគេថាមានស្អីអញ្ចឹងណាអានេះគឺសិទ្ធិរបស់គាត់ប៉ុន្តែបងប្អូនសាធារណជនក៏មានសិទ្ធិក្នុងការជឿឬក៏មិនជឿអញ្ចឹង
chưa đưa pol miền nát để cho bà cả thọp đá cả đọ đã vì tay miền bị khật chấm đáp tăng vì thả pol này hai thả đọ đọ miền trung năng đã đọ miền lịch khật để chẳng á chẳng thà lý ở kia là tôi score này chẳng rồi cả đọ đã mà mùi mén cho bà miền lịch khật tay tăng chặt tăng tay vì càng thả pol này chẳng bảo miền mén anh đang bàn chụp lời cả bỏ tế có mình toàn chụp lời cả này pol miền chạm rám nữa cứ vì ai cao trên bị không bao giờ thảm chẳng trong cái thà dương mà bạn hàng pol này bạn đá sân khán bây mất có thời thể chưa nơi bò miền này cho bác cá bạn thân thời tầm miền phong tang có thể thời tầm miền ai cả ra để giúp thầm thời mình hành về tầm mò thì chà chà ở con trai bong ở con bong ở con bong.